មានយកអ្នកព្រមអ្នកបើកឡានយកប្រេងទៅដូរយកដូរឡានទៅការទៅទីពុំចាំប្រកបការសង្កាយការរបស់ហើយរបស់ប្រផាត់សម្រួលប្រការរបស់អស់ហើយណាហើយក៏មានការបានជំនឿអំពីយកយល់សារសារប្រកបទាំងអស់ក៏បីសម្រួលកាយច្រើនចិត្តអំពីបរិបត្តិស្ដាប់នៅបទអំពីបានជាបញ្ញាស្វ័យប្រឡាក់ប្រសងគ្រប់គ្រប់គ្នាជាណាប្រការមូលនេះអមូលនេះស្ដាប់នៅបទទេសនាអមូលនេះសាធុការអនអាមោនីរងអីធប្រអរទេ
ngày ta chưa ngày hạnh tời mô hà sum anamotani nematho ratanatya savanti mi khnyom prakarana mchah sum namaskā krab thvai bangkum chompuh preah ratanatrai teang bai mien preah put preah tho preah sang doy sikdai korop ning doy sikdai chreah thla នមស្ការព្រះធេរានុធេរៈគ្រប់ព្រះអង្គគង់តាមវត្តអារាមនានាចម្រើនពរញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់គ្នាដោយថ្ងៃនេះមានការយឺតយ៉ាវបន្តិចដោយសារម៉ោងហ្នឹងគឺស្ទះផ្លូវម៉ោងអ្នកធ្វើការកាត់ដេរចេញមិនរោងចក្រណាអ្នកកាត់ដេរយើងនិយាយព្រោះស្ដាប់អ្នកកាត់ដេរក៏ចេញទៅវាស្ទះប្រហែលកន្លះម៉ោងហើយចូលមកដល់ផ្សារត្រាំខ្នាហ្នឹងស្ទះបន្ថែមបន្តិចទៀតថ្ងៃអាត្មាមិញនេះទេសនានៅផ្លូវទៅវត្តចំបក់បាត់មាសស្រុកបាទីហួសខ្លោងទ្វាទលេបាទីហើយបានចេញដំណើរមកនេះឥឡូវឡានដល់ពេលត្រូវដូរប្រេងឲ្យកូនសិស្សវាទៅដូរផ្ទះជាងហើយថ្ងៃនេះទេសនាថ្ងៃនេះអត់បានដាក់ speaker មកប្រដាប់ជំនួយសំឡេងពេលយើងទេសទៅនិយាយមិនសូវប្រឹងដោយសារតែវាដាច់ភ្លើងទៅមិនសឹងមិញដាច់ភ្លើងមួយថ្ងៃអញ្ចឹងទៅអត់មានអីបញ្ចូលទូរស័ព្ទដោយសារឡានហ្នឹងវាមានប្រដាប់បញ្ចូលឡានអាត្មាមានតាំងពីកន្លែងដាំបាយទៀតណាញោមស្រួលអញ្ចឹងមានតែខ្ទះឆាទៀតឆាបានទៀតបើខ្ទះដោតភ្លើងឥឡូវថ្ងៃនេះបាន
មកជួបញាតិញោមពុទ្ធបរិស័ទនៅភូមិត្រពាំងជ្រៅឃុំទួលអំពិលស្រុកបរសែតខេត្តកំពង់ស្ពឺព្រំប្រទល់ខេត្តតាកែវអញ្ចឹងឯងញោមណែអនុមោទនាថ្ងៃនេះកូនចៅទាំងអស់គ្នាបានធ្វើបុណ្យតក្កណានុប្បទានឧទ្ទិសកុសលជូនចំពោះលោកឪពុកម៉ៃសួនអានឹងម៉ៃម៉ៃមិនសរសេរសអុឲ្យសអីទៅណែម៉ៃសួននិងអ្នកស្រីអឹមសរុនអញ្ចឹងណាបងស្រីសិនសារិមនិងបងប្រុសសិនសារ៉េតលោកពូណុកចាំលោកយាយអោមខំព្រមទាំងញាតិដែលបានស្លាប់ទៅកាន់ប្រាក់លោកយូក្តីឆាប់ក្តីអ្នកផ្ដើមបុណ្យលោកណុកនៅនិងអ្នកស្រីសិនសារ៉ាព្រមទាំងបុត្រអ្នកស្រីសុំសុំសុំទូចអត់មានប្តីព្រមទាំងបុត្រក៏នៅកំមុំណាមឃើញអូហូតែមើលមុខកំមុំគេចុះណែលោកអាំសល់និងអ្នកស្រីសិនសារ៉ានព្រមទាំងបុត្រលោកសឿសម្បត្តិនិងអ្នកស្រីសិនសារ៉ាន់អញ្ចឹងណាអត់មានបុត្រលោកចិនកុសលនិងអ្នកស្រីសិនសរ៉ែមអញ្ចឹងហ៎សរ៉ែមអញ្ចឹងព្រមទាំងបុត្រលោកសិនសរិទ្ធព្រមទាំងបុត្រអត់ប្រពន្ធកត់ពោះម៉ាយហើយលោកមាសវាងនិងអ្នកស្រីសិនស្រីអូនព្រមទាំងបុត្រលោកសិនវិឆ័យនិងអ្នកស្រីហងកុងគាហងកុងគានឹងបានន័យថាម៉េចហងនឹងលួងទឹកញោមគង្គានឹងទឹកអេមិនណាហងគង្គានៅណាណាណាសំមើមុខទៅហើយឈ្មោះនេះឈ្មោះនេះឈ្មោះបៃតាមនុស្សហីឈ្មោះអីលោកនាងថេតនិងអ្នកស្រីសិនស្រីពៅព្រមទាំងបុត្រកូនកូនចៅទាំងអស់9ទៅហើយញោម10ស្លាប់2មិនអីញោមស្លាប់អស់2នៅសល់8ដល់8អញ្ចឹងហ៎ហើយយាយហេតាស្លាប់អស់ហើយអញ្ចឹងនៅនេះនៅតែកូនចៅទេធ្វើបុណ្យនេះបាច់សាពះទេក្រែងចុកដៃអីអីយាយយាយនៅស្រុកបរសែតនេះដូចរៀងផ្អើលផ្អើលល្មិចទេបើគេមិនដាល់ជួបក៏ចូលលុយគៀកគេថាបើចង់ចាប់ខ្លាទៅលចូលរួងខ្លាកែងបានខ្លាខំងាប់ធ្វើរឿងអៀនអៀនធ្វើដូចកំមជ្រិញរឹកហ្នឹងមែនហ៎ហើយអាឯងនេះហត់ចង់ងាប់ថ្ងៃថ្ងៃបានដេកបានពូនវេទនាណាញោមមកថ្ងៃនេះមិនសំណុកទេពូពិបាកប៉ុន្តែសួរត្រំដើម្បីយាយតាពុទ្ធបរិស័ទអាត្មាជាគិតថាយើងបួសនឹងដើម្បីញាតញោមកត់មុនកត់ពេញចិត្តកត់មុនជាទៅទៅ
បាទអាត្មាចិត្តចង្អៀតអាត្មាមិនទៅទេព្រោះរាល់ថ្ងៃចេះនេះมันស្រួលទេញោមអង្គុយរហូតឥឡូវចកេះមានបញ្ហាទៀតអញ្ចឹងបានថាប៉ុន្តែទឹកចិត្តមួយគិតអណិតម្ចាស់បុណ្យអណិតយាយតាដែលកត់ខំនិមន្តបុណ្យខ្លះអាខានបានទៅនឹងផ្អើលឆោឡោដោយបាត់គោបាត់សេះណែចឹងទៅចេះតែប្រឹងទ្រាំទៅទាំងឈឺទាំងជាហើយខ្វះស្អីលោកមកកណូប៉ុន្តែចិត្តគាត់ចង់បានអញ្ចឹងណាដូចប៉ុននេះអីដូចអាត្មាដាក់ថ្ងៃឲ្យដាក់អីឲ្យទេកំណត់ម៉ោងកំណត់អីអញ្ចឹងទៅទេអើមីក្រូហ្នឹងបើមលឺបោកក្បាលមីក្រូចោលលុលកុំចេះហ៊ានអូនហត់មកមិនមិនស្រួលទេអីប៉ុននេះភ្ញៀវប្រមាណ100នាក់ដែរប៉ុននេះ1500ហើយទទួលអីគេភ្ញៀវថ្ងៃនេះអាយ1500នាក់ទទួលបបរហ្នឹងមិនរួចថ្លៃម្ហូបទេមើលទៅនោះភ្ញៀវនេះបើតាមតើមើលហូបច្រើនវិចច្រើនហើយចូលប៉ុនតិចយ៉ាងនិយាយនេះយ៉ាងនិយាយនេះបើបានយូរយូរងាប់ចោលអើយតែនិយាយអាត្មានៅយូរដូចនិយាយឯងដែរហ្នឹងយូរដូចគ្នាត្រូវហើយអាត្មាកាលនិយាយអាត្មានៅជេរអាត្មាសតៈអបីជ្រុងខឹងអបីជ្រុងអាថ្លើមខ្មៅជេរដល់ទៅពេលទៅប៉ុនគេចាន់ថាអើយទៅមួយយាយចៅទៅមួយយាយទៅអើយស្បោងមួយផ្ដល់មួយអង្គ3កំប៉ុងលួយ1500ទៅវិញអ្នកយាយដល់ទៅពេលហើយអីហើយមកឆ្អែតមកឆ្អែតហើយអាស្បោងដាក់នំបញ្ចុកអាផ្ដល់ដាក់ទឹកសឡនំបញ្ចុកអូយជ្រួលអូម៉ែអើយចំណន់អើដើរមកហើយលាក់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 ដល់ផ្ទះយឹតមួយសាទៀតប៉ុន្តែមានយាយមួយគាត់អត់ដាក់ចៅទៅតាមអាដាយមួយកាន់ផ្ដិលទឹកសឡោអាដាយមួយកាន់ស្បោងនំបញ្ចុកចៃដនគាត់ដើរដើរមានដើរផ្លូវអញ្ចឹងដើរវាលស្រែគាត់ផងរន់ក្ដាមម៉ែហើយអាស្បោងនំបញ្ចុកវាក៏វែងទៅនោះទៅអាផ្ដិលនេះលោតត្លោតតោតហើយមុខដូចយាយនេះហ្នឹងមែនទេកាន់តែស្ដៀងឯងអើកំសត់អើចំនួននឹងកាលចំនួននឹងសបាយទេញោមហើយប៉ុនគេអត់កត់ឈ្មោះទេចំនួននោះឥឡូវនេះកំថាតែបច្ច័យ4កតញ្ញូតខ្មោចងាប់ក៏កត់ឈ្មោះដែរអាហ្នឹងបើសិនជាអាអ្នកងាប់លើកក្រោយនឹងអត់ធ្លាប់ចូលគាត់បែបគាត់មិនទៅចូលគេទៀតព្រោះមុនទៅសិមើមិនជីឥឡូវថាខ្មោចងាប់ទៅកត់មិនជីអាសង្កហៈនេះក៏កត់មិនជីដែរដូចអត់ណោយទៀនហោះគាត់អីគាត់បំមិនឆ្ងល់អីប៉ុនក្រែងគេមិនឲ្យបខំមានបណ្ណាចូលប៉ុណ្ណឹងទៅបើយាយខ្លះគាត់ថាចូលតិចដែរដល់ហើយតាំងយាយដើម
គឺមកនិយាយនេះមុខមាត់ស្អាតបាតណាចូល3000ហើយឃើញយួរឡើងមកស្បោងជាងចូល3000មុខមាត់ប៉ុណ្ណឹងដែរតាមពិតទៅគាត់ចង់ចូលច្រើនដែរតែលេងបៀចាញ់គេអស់តាំងថ្ងៃហើយដូចយាយនេះវិញចាក់ទុយលេងមួយខែមិនតាន់ត្រូវមរៀលហ្នឹងហើយចេះតែឲ្យនេះហ្មិចចង់ឲ្យចូលដែរតែធ្វើហ្មិចបើវាខុយអីចឹងណាយើងអត់បខំបានទេញោមអ្នកធ្វើបនពិតប្រកបគេអត់ចង់បានឈ្មោះទេតែបើអ្នកធ្វើបនល្ងងចង់បានឈ្មោះយើងនិយាយឲ្យដល់ចឹងហ្មងអ្នកគេជ្រះថ្លាចំពោះបនអាចារ្យមិនឲ្យពូក៏គេមិនខ្វល់ទេអត់ខ្វល់ទេដាក់ព្រឹបតាំងចិត្តប្រាថ្នាពីផ្ទះឲ្យណាឲ្យពូក៏ឲ្យមិនឲ្យក៏អត់ឯងឥឡូវបើអាចារ្យមិនឲ្យពូឈរឯងចង់បាក់កជើងនោះនោះបានអាចារ្យឲ្យពូអូយសូមឲ្យលោកយាយកើតជាតិណាស្អាតអូយស្អាតចិញ្ចើមដូចគេវិញថ្មិញដូចគេខាត់បបោមាត់ដូចផ្ទះកំនូចេះគិតចេះគូគុកខ្នាធ្វើបុណ្យដាក់បារៈសម្មារៈសាអូកើតជាតិមុខទីតោល្អតាំងពីចកេះចកងចកាលោកដូចទេវតាក្នុងឋានតាបតឹងអាចារ្យសម្លឹងបាក់កងប់អស់អាចារ្យខ្ទេចបានអញ្ចឹងសាធិសាធិអូយអាចារ្យនេះឲ្យពោព្រោះណាកើតជាតិណាអញឲ្យជួបអាចារ្យហ្នឹងអញប៉ុន្តែមើលមុខខ្លួនឯងដូចកសាំងបែកហើយតែអើយចឹងគេថាបានយាយនោះមើលយាយនោះមិញក៏ថាអង្ហាលបាំងមុខគាត់មិញដាក់មកដាក់អង្ហាលមកតណប់ជើងឥឡូវទាញទៅក្រោយព្រមចូលមកចិត្តចិត្តនេះអត់ទេងាយអាត្មាអង្គុយឲ្យមើលមុខអីມັນងាយទេហើយញាតញោមកំពុងស្ពឺនេះនិយាយត្រង់មន់ញឹកហ่ะតែអត់បានអាត្មាចម្រើនពួរអញ្ចឹងញាតញោមមិនថាមិនថាអាម៉ាទេហើយបើចង់បានទៅទៅឲ្យអាត្មាដាក់ថ្ងៃឲ្យដាក់ពេលវេលាឲ្យដែរមិនមែនចេះអាខ្លួនឯងដាក់ថ្ងៃប្រាប់ភ្ញៀវឲ្យហើយមកមន់អាត្មាអីលោកមិនមានលោកគេមន់ញឹកមិនមានលោកគេមិនមន់អញ្ចឹងដែរតាមានលោកគេចូលចិត្តលោកគេមិនចូលចិត្តដែរតាដោយលោកអាត្មាសំដីអាក្រក់តែគេចូលចិត្តហើយខ្លះហ្នឹងផ្អែមលួយតែគេមិនចូលចិត្តហើយដល់លោកគេផ្សេងខ្ញុំឯងដាក់ថ្ងៃមិនដាក់ទៅមន់នោះតែសម្រាប់អាត្មាអត់ទេមិញនេះមានគេទេបច្ចៈទៀតនៅម្ដុំតពាំងខ្នានេះនៅដំបងអង្គសោមអាត្មាថាអត់បានទេថ្ងៃហ្នឹងអាត្មាជាប់ទេសនាគេនៅវត្តព្រះអង្គគ្រូឈន់ម៉ៅមេតាថ្ងៃ28ខែ3ហើយក្រេទី2បាត់ធាយស្រុកបាត់ធាយកំពង់ចាមហើយចេញពីហ្នឹងហើយអាត្មាទេសនាឯណាមួយទៀតទេមើលទេស2រោងទៀតទេហើយទៅសឹងបាត់ដំបងទាំងយប់ថ្ងៃទី20បាត់ដំបង2រោងនៅកប្រង់ផ្លូវទៅកំរៀងឡែមហ្នឹងមួយរោងម៉ោង2ហើយមកទីរួមខេត្តបាត់ដំបងមួយរោងថ្ងៃទី20តែហើយត្រូវវិលមកតកែវយើងនឹងដូចជាប់ឯណាទៀតឯថ្ងៃទី28ត្រូវហើយ28វត្តព្រះអង្គឆានម៉ៅមេតាហើយបាត់ធាយ29កពួតកពួត2រោងចេញពីកពួតទៅបាត់ដំបងអញ្ចឹងវាច្រើនអញ្ចឹងហើយដល់ហើយគាត់បញ្ជាក់ទៀតថាដីគុណនិយាយលេងនិយាយមែនថាអត់បានហ្នឹង
សួរអញ្ចឹងទេអាត្មាដល់28ណាអាត្មាទៅជួអាត្មាដែរនិយាយលេងមិញញោមឯងពីកាលតែអាត្មាថាអត់អត់ញោមឯងតប៉ែច្រើនមកមែនបាននិយាយប្រាប់ដីអូវើយអត់បានទេវើយបាច់និយាយកុំអារបៀបធ្វើដូចឯងនិយាយលេងអានិយាយលេងហ្នឹងនិយាយលេងដូចទេស្នេហ៍និយាយឲ្យសោយអាហ្នឹងលេងអាទេមន់ទេអីព្រឹកមិញទៀតបនគេនៅឯណាទេគេថាដឹកគុណសុំដោម៉ោងម៉ោងប៉ុន្មានម៉ោង5អឺម៉ោង3ម៉ោង4ក្រៃភ្ញៀវអាត្មាថាចឹងកាអាត្មាមន់ឲ្យម៉ោងប៉ុន្មានដឹកគុណមន់ថាម៉ោង4ហើយចាឥឡូវខ្ញុំអាចចង់បានម៉ោងប៉ុន្មានចង់បានម៉ោង3មកជន់ភ្ញៀវអាចចង់យកភ្ញៀវទេហ្នឹងចឹងស្អប់អាចនិយាយចេញមកស្គួតស្គួតទៅយកភ្ញៀវទេហ្នឹងបាច់មន់អាត្មាទេដែរអញ្ចឹងក៏បានដែរតាមគុណអញ្ចឹងបានហើយបាត់ជុំយេញបាត់ក្រឹបបាននៅចិត្តឯងពីកំភ្លៀងឯងវិញស្អប់របៀបធ្វើដូចយាយនេះកាស្លាមិនខ្វេះចោលទេធ្វើចោលចោលឆ្លាក់ស្លាប់ឥឡូវអាត្មានិយាយហើយនិយាយទៀតមិនមែនអាត្មានិយាយលេងទេណាផ្ដាំព្រោះមានអ្នកមើលច្រើនបើដាក់ម៉ោងឲ្យហើយដាក់ថ្ងៃឲ្យហើយហាមដូរតែបើដូរអត់ទទួលទេប្រាប់អញ្ចឹងឲ្យហើយកុំលោកហ្នឹងមិនក្បាលវល់ចន់យើងមូលមូលសពខ្យល់ឲ្យមូលវិញមែនទេមិនក្បាលវល់ឲ្យក្បាលវិសទេណាលោកប្រាប់ឲ្យច្បាស់អញ្ចឹងស្អីអាណាបនខ្លះចង់បានដឹកគុណណាតែវាចន់ភ្ញៀវអាត្មាថាឥឡូវភ្ញៀវឲ្យលោកអាណាសំខាន់ជាងតែសំខាន់ដូចគ្នាប៉ុន្តែសុំដឹកគុណឯងថយម៉ោងមកមួយម៉ោងនឹងម៉ោងភ្ញៀវអាត្មាថាឥឡូវបើស្រឡាញ់ភ្ញៀវជាងលោកយកភ្ញៀវហ្នឹងទៅអាត្មាមិនទៅលុបចោលព្រោះអប់អាហ្នឹងឲ្យរៀងនិយាយឲ្យមិនមើលមុខឲ្យហើយមិនស្លូតប្រមាក់ចុះបើកូនគេរុញម៉ែគេសើចអីសើចចាំបាច់រុញម៉ែខ្លួនឯងអីហើយមើលម៉ែលេខខ្សែដៃអីណាកងដៃអីណាហើយយប៉ិនេះពាក់ចង់បាក់កដៃម៉ានមាសម៉ែសះឡាទីនបើយ៉ាងណាក្រាន់បើចុះណាប្តីទៅណាអូប្តីបែបតែមើលចង់ភៅខ្លាណាលួចសាច់ម្សួលញាតញោមកំពុងស្ពឺជិលណាជិលប្រកាសជិលអីឥឡូវនេះយើងចូលមកដល់រឿងរ៉ាវយើងអញ្ចឹងប៉ុននេះសរុបឲ្យខ្លីគឺជូនអ្នកស្លាប់ទាំងអស់អញ្ចឹងហ៎អត់ទេអត់ឃើញអ្នករស់ហ្នឹងប៉ុន្តែអ្នកស្លាប់ទាំងអស់ហើយនិមន្តព្រះសង្ឃប្រមាណអង្គដែរប៉ុនយើងនេះមែន6អង្គហើយឲ្យ1អង្គមែនអត់តណែអូប្រកេនប្រហែលដង2ដងហ៎អូ2អូមិញឲ្យសាដកម្នាក់មួយហើយបច្ច័យម្នាក់20000ហើយអីស្អែកនឹងឲ្យម្នាក់ប្រហែលទៀតអូឲ្យ10000ទៀតណាអូយបានបនច្រើនណាលោកអើយចាស់បននេះចិត្តបានណាមិញឲ្យលោកហើយហើយ20000ម្នាក់
អីសារដកម្នាក់មួយមិញអឺណែអាត្មាចេះសួរលេងទៅប្រគេនប៉ុន្មានក៏ប្រគេនទៅណាលោកមិនថាទេប្រគេនប៉ុន្មានប្រគេនទៅមិនថាទេតែបើឲ្យតិចដល់វត្តបានទៅជេរនៅវត្តលោកមិនថាទេញោមអត់និយាយសុទ្ធក្នុងរោងបុណ្យដល់វត្តបានបុកដៃស្គាលកសាំងណែតាមពិតយើងធ្វើបុណ្យថ្ងៃនេះគោលបំណងគឺអនុគ្រោះដល់ញាតិឥឡូវយើងនិយាយសាច់ការម្ដងអនុគ្រោះដល់ញាតិពាក្យថាញាតិញាតិហ្នឹងជាភាសាបាលីគេនិយាយថាញាតិញោដាក់ស្រាអៀនិងតដាក់ស្រាអេយើងនិយាយថាញាតិញាតិចឹងទៅប៉ុន្តែបើប្រែជាខ្មែរប្រែថាអ្នកស្គាល់ញាតិប្រែមកថាអ្នកស្គាល់ហើយញាតិហ្នឹងចែកទៅមាន2សន្តានទី1ញាតសាច់សាលោហិតទី2ញាតិធัวអញ្ញាតិធัวហ្នឹងដូចជាម្ដាយធัวជីតាធัวអញ្ចឹងណាណាបងធัวអញ្ចឹងទៅគាត់ជាអ្នកដតីឯងប៉ុន្តែដូចថាចិត្តល្អធ្លាប់ចិញ្ចឹមធ្លាប់បីបាច់ថែរក្សាយើងធ្លាប់មើលការខុសត្រូវគ្រប់គ្រងយើងម្ល៉េះហើយចាត់ទុកគាត់ជាញាតិមួយដែរនិយាយទៅតាមផ្លូវធម៌នៅក្នុងសង្សារវត្តយើងនេះយើងមិនអាចនិយាយថាអ្នកណាមួយមិនធ្លាប់ជាម្ដាយមិនធ្លាប់ជាឪពុកមិនធ្លាប់ជាកូនមិនធ្លាប់ជាឪយើងទេមិនអាចនិយាយបានទេអញ្ចឹងបានអ្នកប្រាជ្ញលោកសំដែងថាសាគរមាន4ញាតញោមសាគរមាន4ទី1ចលៈសាគរសាគរគឺសមុទ្រសមុទ្រនេះគឺជាមហាសាគរសមុទ្រហ្នឹងរកកោះរកត្រើយមិនឃើញទេហើយទឹកវារាប់ប្រមាណតោនប្រមាណលានគីបឯងយើងរាប់មិនអស់ទេអញ្ចឹងមែនទេញាតញោមរាប់មិនអស់ទេអទី2ញាណសាគរញាណសាគរហ្នឹងគឺបានដល់សមុទ្រញាណគឺញាណព្រះដមានប្រភិយចង់និយាយថាអ្វីដែលព្រះអង្គចង់ដឹងអត់មានបុគ្គលណាមកខាត់មកខាំងមករារាំងព្រះអង្គបានទេចង់និយាយថាក្នុងលោកនេះបើព្រះអង្គចង់ដឹងថាទេវតាហ្នឹងម៉េចឋានសួគ៌ម៉េចយ៉ាងម៉េចគឺព្រះអង្គដឹងទាំងអស់នរកប្រែតម៉េចគឺដឹងទាំងអស់ដូចយើងចំណាំនិយាយថាចំណាំឬលោកទេថានរកថាប្រែតហ្នឹងដឹងពីណាមកមែនលោកហ្នឹងអ្នកដឹងទេដឹងពីព្រះដមេនប្រភិយព្រះអង្គទ្រង់ត្រាស់ដឹងព្រះអង្គសំដែងព្រះអង្គឃើញព្រះអង្គយល់បានព្រះអង្គសំដែងប្រាប់សាវកទៅបានសាវកទាំងឡាយចាទុកក្នុងបត្រាយ3ដកមកដល់ប្រសងយើងសតថ្ងៃបានសិក្សាបានមានគេហៅថាការយល់ដឹងថានរកប្រែតមានពិតប្រកបដឹងពីណាមកដឹងពីបត្រាយ3ដកបត្រាយ3ដកបានពីណាសាវកព្រះអង្គអ្នកចាហើយសាវកហ្នឹងចាំពីណាចាំពីព្រះដមានប្រភិយហើយព្រះដមានប្រភិយហ្នឹងអាចបានព្រះអង្គដឹងសัพពញ្ញុតញ្ញាញាណរបស់ព្រះសម្មាសម្ពុទ្ធជ្រាបដឹងដោយសពគ្រប់សពៈប្រែថាសពគ្រប់មិនមានចន្លោះ
អនាវរណញ្ញានប្រែថាញានមិនមានអវ័យជាគ្រឿងរារាំងចង់និយាយថាបើព្រះអង្គចង់ដឹងស្អីក៏ដឹងដែរនឹងនិយាយពាក្យសាមញ្ញឲ្យងាយស្ដាប់ស្ដាប់បានទេញាតិញោមអនុមោទនាធម៌ទេសនាចប់ហើយបងព្រមឲ្យចប់ហើយអត់ទេអត់មកទេខ្លួនឯងហឹងហ្នឹងហើយមិនសូវនិយាយធោអាដល់និយាយធោអាទៅខ្លះគេថាស្ដាប់យល់ដល់ឯងនិយាយសើចច្រើនទៅលោកនេះគ្មានសាច់ធោអាអ្នកថាបានហែកមាត់ដល់អាយ៉ាស់ដល់គុំកជាស្អប់មិនមែនទេពេលឡើយឯងនិយាយសាច់ធោច្រើនទៅអើយស្ដាប់មិនបានទេលោកទេស្ដាប់មិនបានដល់ឯងនិយាយរៀងសើចច្រើនតិចទៅអើយសាច់ធោបន្តិចហើយសើចច្រើនអីច្រើនដល់ឯងនិយាយអត់សើចអើយស្ដាប់ញុលសោះអត់សុបាយសោះឃើញទេបានតែយកអាញូមកដាក់ម្នាក់មកអាញូឲ្យផុងអាលាងាប់ព្រះអង្គស្អប់ចឹងចឹងអេអាត្មាមែនទេបានមិនចង់ហ្នឹងចឹងបើអាត្មាទេសនាអងាអាត្មាមិនតម្រូវចិត្តអ្នកណាហ្នឹងអត់តម្រូវចិត្តអ្នកណាទេពេញចិត្តកន្លែងណានិយាយកន្លែងហ្នឹងហ្មងចង់ណាមន់ក៏មន់មិនមន់ក៏អត់ដំដែលវទេជួនកាលទេមករោមខ្លះនិយាយតែដើមគេសុទ្ធហ្មងចាំដឹងរួចធោះឯណាទេបើលោកគេគ្រប់គ្នាទេធោះអាអាត្មានិយាយដើមគេមួយវាងប់ស្អីយោះអញមិនដែរយបែកបោះសែតអឺណែនឹងទី2គឺញានសាគោទី3គឺនយសាគោសាគោគឺសមុទ្រនៃសមុទ្រនៃហ្នឹងគឺនៃព្រះធัวនៃព្រះធัวញាតញោមនៃព្រះធัวចង់និយាយថាអ្នកដែលបំបែកនៃអ្នកដែលយល់នៃបានហ្នឹងវាទល់អ្នកហ្នឹងមានប្រាជ្ញាយើងគ្រប់គ្នាចេះស្ដាប់ដែរប៉ុន្តែខ្លះហ្នឹងឧបមាថាបុណ្យគេអ្នកនិយាយនិយាយបាន5នៃដោយអាត្មាអញ្ចឹងបំបែកទៅបាន15នៃអញ្ចឹងណាឧទាហរណ៍អានឹងយើងថាច្រើនណាប៉ុន្តែបើប្រៀបធៀបជាមួយសាវកព្រះអង្គដូចជាព្រះអានន្ទព្រះអានន្ទស្ដាប់ចាំពីព្រះអង្គបានមួយនៃអញ្ចឹងទៅអានន្ទបំបែកនៃនឹងបាន60ពាន់នៃដូចថាឧបមាថាពាក្យថាសិលមួយម៉ាត់អានន្ទបំបែកទៅបាន60ពាន់នៃអញ្ចឹងអានឹងអ្នកគេមានបញ្ញាអាយើងនៅអត់បញ្ញាបាយចុះបាយឡើងបាយចេញតែកតុយលេខទេយើងនោះឲ្យស្ដាប់ធัวស្ដាប់ចុះស្ដាប់ឡើងកេះគ្នាលោកទេចិត្តងប់ចុះមន់យបែឯងលើថាលក់មិនសល់មិញបាន1គីឡូប៉ុន្មានមេកំមអញបាន1គីឡូ13អូគេលក់ថ្ងៃមុន15នោះហងអើយទៅចេញនៃមន់ទៅវិញឲ្យមុខដូចយាយពីរនាក់នេះយាយនេះអ្នកលក់មុនយាយនេះអ្នកលក់ក្រោយអឺអស់សួរដូចឆោតមើលប្តីនៅហ៎ប្តីនៅមុខអញ្ចឹងបានប្តីងាប់ចោលហើយចុះយាយនេះប្តីនៅហ៎អូសិននៅកំមម៉ែកំមបោសាតងឹតតងឹតឈឹងអូហើយនៅក្រោយសិកំមអស់ហ៎អាយដូចទីងម៉ោងខែកឋិនទេណាមើលអូឃើញមុខយាយយាយនៅអស់កម្លាំងអើយហត់ចង់ធ្លាក់ថ្លើមងាប់
ចឹងបានថានេះហើយនិយាយធัวអាពេកគេស្ដាប់មិនបានដល់និយាយអត់ធัวគេថាឯងនិយាយអត់ធัวកុំនិយាយតែប្រសក់កុំនិយាយតែប្រសក់តាលោកហ្នឹងក៏គេនិយាយដើមអាត្មាដែរអាយ៉ាសង្សារទេមកចុះហ៊ាននិយាយមុខឡុងយន្តាទៀតទូរស័ព្ទហ្នឹងហូតបាត់ទៅបើចង់រស់ដល់ជុំណែសំបីតាលោកហ្នឹងក៏គេរិះគន់អាត្មាដែរគេសិតតែអាត្មាអីអាណាធម្មកថាពៈមីអីណាអើធម្មកថាអត់សាច់ធូរអីណាអាចថាអាត្មាហត់តែខ្លាំងទេអត់សាច់ធូររត់តែខ្លាំងលើសហ្នឹងទៀតណែសិតធម្មកថាអីណាទេគ្មានន័យអាត្មាចេះឆ្ងល់ដែរអ្នកមន្តអាត្មារាល់ថ្ងៃឈួតឲ្យក្លប់ឆ្ងល់បើដឹងថាលោកទេអត់មានន័យអីហងមន្តរងាប់ស្អីឆ្ងល់ដែរនេះឆ្ងល់អ្នកមន្តហ្នឹងបើលោកឡុងចន្ទាហ្នឹងទេអត់មានន័យទេអត់ខ្លឹមសារអ្នកមន្តហ្នឹងភ្លើមែនអាហ្នឹងយើងត្រឡប់ទៅវិញត្រឡប់ទៅអ្នកថាហ្នឹងឲ្យគិតឡើងវិញមនុស្សយើងញាតញោមបើស្ដាប់អត់ប្រយោជន៍ស្ដាប់គ្មានន័យស្ដាប់គ្មានខ្លឹមសារគ្មានអាណាកជួលទេដោយតារាចម្រៀងអញ្ចឹងគេមានកម្មវិធីគេចំណាយលុយរាប់ពាន់ជួលតារាចម្រៀងមកច្រៀងកម្មវិធីគេបើច្រៀងទៅគេចោលសាក់ដបទឹកសុតអាណាជួលមកទៀតលើក្រោយគ្មានទេលោកអ្នកទេក៏ដូចគ្នាបើទេមិនកើតទេគ្មានន័យទេគ្មានខ្លឹមសារគ្មានអាណាគេមិនទេច្បាស់ជាដេកងាប់នៅវត្តមិនខានណែបាទអាត្មាចូលចិត្តផ្កើនអញ្ចឹងនិយាយថាលោកនឹងទេអត់សាច់ធូមករោងនឹងតអ្នកម៉ូមសូទាំងនិយាយខ្មែរទាំងអស់នឹងស្អប់អាអ្នកកំងស្អប់អាប្រកែទៅមកអញ្ចឹងតគ្មានគ្រូអាចារ្យណាប្រដៅឡុងចន្ទថាឡើយនិយាយអញ្ចឹងឲ្យឆាប់ចប់គេពេញចិត្តស្អីគេទេនឹងទៅគេនិយាយស្អីនិយាយទៅអបអារបៀបប្រកែទៅអញ្ចឹងហាមកញាតញោមកុំមន់ឡុងចន្ទាណាឡុងចន្ទាទេអត់សាច់ធัวទេប្រកាសអញ្ចឹងអូចិត្តកូនម៉ែប្រកាសអញ្ចឹងអូញ៉ាជួយយប៉ែនេះសើចខ្ទប់មាត់ទៅអីណែមានណាមានអាមួយណាគេខមមិនចេញមកទៀតអាទំពេកណានោះដែរអញ្ចឹងអានឹងហើយចាំប្លុកវាចោលអានឹងអានេះចាស់មិនចាំចាស់ហើយអានេះនឹងប្រាប់វាមួយម៉ាត់ហើយចូលមើលហ្នឹងបើមិនពេញចិត្តកុំចូលហើយបើចូលហើយកុំខមមិនផ្ដេសផ្ដាសប្រយ័ត្នលោកជេរមិនខ្មាស់គេអាមុខងប់តែអញ្ចឹងឲ្យវារៀងអត់ខ្វល់ទេញាតញោមអញ្ចឹងអ្នកពេញចិត្តនិមន្តចាំនិមន្តបើមិនពេញចិត្តមិនបាច់មន្តទេណានឹងប្រាប់ជាសាធារណៈអញ្ចឹងឲ្យហ្មងបើយើងធ្វើអ្នកទេសធ្វើអ្នកសំដែងធ្វើអ្នកនិយាយខ្លាចគេជេរខ្លាចគេថាខ្លាចគេនិយាយដើមមិនបាច់ធ្វើអ្នកទេសទេ
ទៅដេកងាប់នៅវត្តហ្មងទៅអានឹងវាអញ្ចឹងអ្នកនិយាយអ្នកធ្វើអ្នកថាវាមិនដូចអ្នកអង្គុយចាំមើលទេយល់ទេយ៉ាងអាតាកញ្ចាស់មួយដែលសរសេរជេរអាត្មាក្នុងនេះវិញហេចុកអីអូនចុកអីហេសរសេរឌៀមដាមឡុងចន្ទាចុកអីអានាងនឹងឲ្យរៀងកដាររងបុណ្យក៏ជេរដែរតែដល់កប៉ុណ្ណេះហើយចឹងបានផ្ដាំអានឹងឲ្យរៀងអានឹងឥឡូវយើងនិយាយរឿងសាច់ការយើងវិញកុំវល់មួយមនុស្សឈួតអបិជេអាត្មាមិញហ្នឹងថាឲ្យអាត្មាមិញអានឹងបែបឆ្កែឈួតខំអត់តន់ស្រោចទឹកឯងចឹងចាំមិញឯងចាំឲ្យគេស្រោចទឹកចេញតិចណាត់វាបែបមកវិញថានិយៈសាគោគឺសមុទ្រនៃទី4សង្សារៈសាគោសាគោគឺសង្សារវត្តសង្សារវត្តហ្នឹងมันមានទីបំផុតទេញាតិញោមมันមានទីបំផុតទេវល់កើតវល់ស្លាប់ដោយអាត្មាចំណាំនិយាយពីដើមមិញហ្នឹងតាយើងមិនអាចនិយាយថាអ្នកណាមួយมันធ្លាប់ជាម្ដាយมันធ្លាប់ជាកូនมันធ្លាប់ជាឪมันធ្លាប់ជាបងជាប្អូនយើងគឺនិយាយមិនបានជួនកាលយើងនឹងម៉ែប៉ុន្តែជាតិមុនកូនរបស់កូនយើងទៀតអញ្ចឹងវាត្រឡប់ត្រឡិនអញ្ចឹងអញ្ចឹងបានអ្នកប្រាជ្ញទាំងឡាយលោកសំដែងនៅក្នុងអសោកសូត្រមានសំដែងថាមហាសមុទ្រទាំង4ហ្នឹងយើងថាទឹកសមុទ្រហ្នឹងវាច្រើនលើសលប់ប៉ុន្តែទឹកភ្នែកយើងម្នាក់ច្រើនជាងមហាសមុទ្រ4ទៅទៀតយើងថាភ្នំហ្នឹងធំឆ្អឹងយើងម្នាក់ហ្នឹងធំជាងភ្នំទៅទៀតណែបើនិយាយអំពីផែនដីនេះកន្លែងណាក៏ធ្លាប់កប់ខ្មោចយើងដែរស្ដាប់ឲ្យតន់ណាញាតិញោមអនុមោទនីណែអាហ្នឹងគឺអញ្ចឹងណាញោមអញ្ចឹងញាតិដូចជាយើងរាប់អានគ្នាអ្នកដតីទេប៉ុន្តែដល់ស្រឡាញ់រាប់អានគ្នាចូលចិត្តគ្នាអជួនកាលអាសាច់បកើតនឹងអន់ជាងអាមនុស្សស្គាល់គ្នានឹងផងអញ្ចឹងមែនទេញោមឥឡូវអាត្មាទាញឧទាហរណ៍ជាក់ស្ដែងកូនបកើតជិត10នាក់អត់មានអាណាគិតធ្វើបុណ្យធ្វើផ្ទះឲ្យម៉ែដល់ឡបានបានណាកូនធัวកូនចំធ្វើផ្ទះអស់ឡើង20000ជាងហើយធ្វើបុណ្យអាត្មាទៅទេសទៀតដល់សួរទៅកូនចំកូនចំកូនធัวសោះហើយអាកូនបកើតចាំតស៊ីសុតហើយវាលួចសាច់ឲ្យកូនវាយកទៅទៀតគេទេអញ្ចឹងបានថាទឹកចាត់ការស្រឡាញ់មិនមែនចេះតែឃើញស្រឡាញ់ឃើញស្រឡាញ់ទេវាជាប់តាក់តងគ្នាដូចតសៃមងអញ្ចឹងណាញោមណែដូចតសៃមងអញ្ចឹងយើងប្រកាន់មិនបានទេយើងប្រកាន់មិនបានទេប៉ុន្តែបើនិយាយអំពីការរាប់ការស្និទ្ធស្នាលនឹងយើងសង្កេតពិចារណាមើលទៅខ្លះហ្នឹងហាក់បីដូចជាឆ្ងាយពីគ្នាមានអ្នកខ្លះហ្នឹងនៅឆ្ងាយពីគ្នាប៉ុន្តែដូចនៅចិត្តគ្នា
អ្នកខ្លះទៀតនៅចិត្តគ្នាតែមើលទៅដូចនៅអាមេរិកហើយកម្ពុជាអញ្ចឹងអាខ្លះនៅចិត្តគ្នាតែយ៉ាណែនគ្នាអត់ដែលនិយាយរួគ្នាអាហ្នឹងនៅចិត្តដូចនៅឆ្ងាយអញ្ចឹងអាខ្លះទៀតនៅឆ្ងាយប៉ុន្តែស្រឡាញ់គ្នាប៉ុន្តែសម័យយើងវាទំនើបទូរស័ព្ទឥឡូវខលនិយាយមើលមុខគ្នាអានៅឆ្ងាយដូចនៅចិត្តអញ្ចឹងឃើញទេអាហ្នឹងអញ្ចឹងសរុបសេចក្តីមកវិញទោះបីជាអ្នកដតីដែលគ្រាន់តែរាប់អានគ្រាន់តែស្រឡាញ់ជួបគ្នាម្ដងម្កាលហើយមានការស្និទ្ធស្នាលចាត់ទុកថាជាញាតិយើងដែរគេហៅថាញាតិធัวប៉ុន្តែញាតិធัวខ្លះហ្នឹងអត់ល្អប្រមាណដែរណាញោមព្រោះញាតិខ្លះហ្នឹងមិនអាចនឹងរាប់បានដែរញាតិខ្លះហ្នឹងព្រោះញាតិខ្លះទៀតវាប្រកែបោកយើងស៊ីបើយើងមានស្អីបងលិចបងឲ្យកើតឡាលួយវិលដល់តែពេលយើងអត់មានស្អីអស់ស្អីអាហ្នឹងចប់ហើយញោមលេងបានហើយលេងបានស្អីហើយខ្វៀងពីយើងញាតិញោមការសែបគប់មនុស្សនេះអាត្មាមិនជាអ្នកចេះដឹងទេប៉ុន្តែគាត់ណាគេមន់តិចហើយចេះតែនិយាយទៅចេះនិយាយខុសត្រូវអីក៏ប្រកាន់ព្រោះអាត្មាមិនសូវចេះអាត្មាមិនមែនអ្នកចេះអាអ្នកចេះគឺអ្នកអាអ្នកខមមិនជ័យលោកអាហ្នឹងបានអ្នកចេះព្រោះវាចេះពេកអាហ្នឹងម៉ែឪវាមិនដឹងគុណហ្នឹងអញ្ចឹងគឺការសែបគប់មនុស្សហ្នឹងដំបូងកំតាន់ដាក់ចិត្តអស់ពេកយើងស្ទាបស្ទង់បន្តិចសិនបើថាគេស្មោះទៅស្មោះមកអាហ្នឹងយើងបន្តភាពស្និទ្ធស្នាលហ្នឹងឲ្យវែងឡាយតែបើសាកលបងដំបូងយើងសាកទៅយើងដឹងថាអូអត់កើតទេបានតែចូលទេបានតែបោកប្រែបានតែស៊ីទេអាហ្នឹងរូតដកខ្លួនចេញទៅកុំនៅបន្តដំណើរទៀតប្រយ័ត្នជ្រុលយល់ទេស្រឡាញ់គេអស់ពេកអត់មិនបានទេណាសែបគប់មនុស្សដំបូងគេត្រូវសំតិចសិនដោយបាយយើងហូបម្ដងមកសភាយូរទៅអស់មួយចានហើយបានថែមមួយចានទៀតសែបគប់មនុស្សដំបូងគេសំតិចសិនលោសិនបើថាមើលតើអស់ទៅអស់មកអានឹងរាប់អត់ចេះខុសទេបើថាអាយើងអស់ទៅអាគេអត់អស់មកអានឹងបានតែចូលរੂដកខ្លួនចេញទៅកុំស្រឡាញ់គេជាងខ្លួនឯងស្រឡាញ់ខ្លួនឯងឲ្យខ្លាំងជាងគេទើបយើងវាមិនឈឺចិត្តយល់ទេអាស្រឡាញ់គេខ្លាំងជាងខ្លួនឯងរហូតដល់តែគិតគេជាងម៉ែអូឯងទៀតនេះអាកន្លែងហ្នឹងដល់តែពេលគេធ្វើរឿងមួយឲ្យយើងខកចិត្តទីបំផុតអ្នកដែលងប់អ្នកដែលក្រំចិត្តគឺយើងឯនេះទេគេបានតែយើងឆ្លោះគេបានតែយើងបាយពីគេគេរត់តែអព្រោះគេបានរបស់របរពីយើងហើយយល់ទេប៉ុណ្្នឹងមិនមែនអ្នកចេះទេនិយាយតាមយល់ទេចូលចេះអសទេកខគូខងោអាចអាចអីអីដូចក្មេងមួយនោះអីចេះស្អីខ្លះហើយខ្ញុំចេះកខនឹងអាចអីដែរមើលហ៎ដែលមើលកូនស្រីណាណាចេះអីខ្លះម៉ូនខ្ញុំចេះអកកហ្នឹងអាចអ៊ីហ្នឹងហើយអាហ្នឹងអញ្ចឹងប៉ិនអាត្មាខ្ជិលគាត់ណាឲ្យខ្ញុំឯងស្ដាប់កន្លែងហ្នឹងបន្តិចទៅមកកូនសិស្សយូរមកមែនគាត់ដូរប្រេងឡានមិនហ្នឹងយូរអីយូរអានេះហូយអាឯងជាប់ឯងអីនឹងអាលទៅមុខទៀតនេះថ្ងៃនេះអីវ៉ាន់មកគូឡានពេញបឹបថ្ងៃនេះណ៎នេះរវៃចេញសេរីទៅ
ដាក់ទៅវត្តខ្លះដាក់ទៅឲ្យម៉ែឪខ្លះបងប្អូនខ្លះអ្នកអត់អ្នកគ្មានខ្លះអញ្ចឹងណាទេតា3រោងមកគូតឡាន3រោងមកគូតឡានទៅឯណាឃើញទេញឡាននេះវាចំណេញអញ្ចឹងឃើញបើជិះឡានមុនមុនខាតខាតមកមកអាគេផងប្រកេនក3បាវវិញដាក់បានមកបាវមកកណាត់ខាតអូលុកចុងមកមកជិះឡានមុនដល់បានឡាននេះម៉ែសម្លាញ់ទិញឲ្យនេះអូយ3តោនក៏ដាក់បានទាំងអស់ឲ្យតែដាក់ជាប់អើជ្រួលនោះជ្រួលដល់ហើយឡាននេះណាអញ្ចឹងបានថាចូលមកដល់រឿងយើងវិញឥឡូវអានឹងញាតទី2អាត្មានិយាយញាតទេធោះឥឡូវញាតទី1នឹងញាតសាច់សាលហិតគឺញាតរបស់យើងញាតសាច់សាលហិតដែលគេចំណាំនិយាយថាញាតិកាទាំង7សន្តាននោះណាទាំង7សន្តានហ្នឹងគេរាប់ថាយើង1ក្រោមយើង3លើយើង3ប៉ុន្តែបើធ្វើបន់ធ្វើទានឧទ្ទិសឲ្យញាតយើងកុំឧទ្ទិសតែ7សន្តានអីបើយើងឧទ្ទិសថាឧទ្ទិសជូនក្នុងញាតក្នុងសង្សារវត្តចេះមកព្រោះចង់និយាយថាអ្នកណាក៏ធ្លាប់ជាម៉ែជាឪជាសាច់ជាញាតយើងអញ្ចឹងណាហើយបើនៅក្នុងសេចក្តីមួយអាត្មាធ្លាប់សិក្សាជួបមានសរសេរថាញាតយើងខ្លះណាគាត់អស់ជីវិតពីមនុស្សនេះទៅទៅកើតប្រែតទៅកើតអាកំណើតអត់ឃ្លានគ្មានស៊ីគេនិយាយថាយ៉ាងគ្មានហ្មង6នាក់ក្នុងញោមម្នាក់ហ្នឹងបាច់និយាយច្រើននិយាយតែញោមម្នាក់ញាតយើងដែលទៅកើតប្រែតយ៉ាងអន់ក៏6នាក់អាហ្នឹងយ៉ាងគ្មានហើយចុះអាមជ្ឈុំប្រមាណហើយចុះអាច្រើនប្រមាណហើយទៅកើតកំណើតប្រែតសុរកាយដែលរិឆានហ្នឹងដោយសារអីញាតញោមមានដឹងទេកាលដែលនៅរស់ហ្នឹងដើម្បីកូនរកស៊ីកេងកັບលັບខូងវៃបដកគូតកប៉ុងបតោងបលើភ្នែកអញ្ជីងបាត់គេមកខំពីជួនកាលតបុនគេលួចទាំងឆ្នាំគេបបកយោឆ្នាំក៏យោវេកក៏យោសភាក៏យោអាក្លាស៊ីដាច់ទាំងចានលោកទៀតក៏មានដើម្បីអាណាដើម្បីចៅដើម្បីកូនជួនកាលតវត្តស្រាក់ពេញមកវិញពេញលើសដើម2-3ស្បោងថែមក៏មានយាយខ្លះតវត្ត5សិលបានស្រាក់មក5សិលតថ្មីថ្មីដូរយោបោះលោកក៏មានឃើញណាយាយនេះងោកក្បាលបែបយាយនឹងហ្មងទូលអត់ទេចាំបាច់ចាំបាច់ងោកទៅអីឃើញយាយងោកស្មានតែកត់មិញអឺលោកហើយលោកណែអញ្ចឹងបានថាអកាប់សម្លាប់ប្លែប្រឡំរកស៊ីលក់ជួញដូរសាច់ក្តីបលែក្តីគ្រឿងទេសក្តីបលែប្រឡំគេអា10ខំមិនដាក់10ដាក់7អញ្ចឹងមក8អញ្ចឹងមកគេងប្រវាញ់គេជូនកាលគេរៀបថ្លឹងហ្នឹងមូអញ្ជីងចេះមកមូអាអញ្ជីងហ្នឹងឲ្យភ្នែកវារៀងស្អីណាចេះចុះអញ្ចឹងទៅដើម្បីឲ្យថ្លឹងទៅហ្នឹងវារៀងចំណាញ់បន្តិចមើលទៅអូលបាច់រោស៊ីមានច្រើនដល់តែពេលស្លាប់ទៅធ្លាក់នរកធ្លាក់ប្រែតដោយសារណាដោយសារកូនខ្លួនឯងខ្លាចកូនអត់ស៊ីខ្លាចកូនគ្មានស៊ីហ្នឹងបានខំរកស៊ីប្រឡែងប្រឡំគេហ្នឹងអញ្ចឹងឪពុកម្ដាយជីដូនជីតាណាញោមអញអត់តាន់ហើយទេកូនចៅគេផ្ញើសារមកថាដូរប្រេងអត់តាន់ហើយទេទេហើយឲ្យម្ចាស់បុណ្យជូនទៅផ្ទះជាងក្រាច់តែអញ្ចឹងឥឡូវម្ចាស់បុណ្យខ្ញុំជូនទៅណាមានឡានជូនទៅទេទៅហើយអញ្ចឹងចាំកូនចៅ
អឺចាំកូនចោមដឹងកាលទេព្រោះយប់អើយអេអត់កើតណែយប់អើយយប់អាត្មាអរេមែនទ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 េមកហើយមកហើយហ្នឹងមែនទេណែអញ្ចឹងយើងបន្តសាច់រឿងយើងទៀតដោយសារតែនៃទាំងអស់ហ្នឹងការងារទាំងអស់ហ្នឹងដល់ទៅពេលកាត់អស់ជីវិតទៅត្រូវទៅកើតនរកកើតប្រេតវេទនាសពគ្រប់បែបយ៉ាងមានម្ដាយខ្លះកើតប្រេតឬតកូនធ្វើបន់ខំរត់ទៅរកកូនទីបំផុតកូនគេធ្វើភ្លេចឧទ្ទិសភ្លេចអីកាត់អត់អាដែលអាប្រេតមួយយ៉ាងរកស៊ីតែខ្ទុះឈាមអាខ្លះទៀតនឹងស៊ីតែលាមកអាខ្លះទៀតនឹងរងចាំផលទានដែលកូនឧទ្ទិសជូនទៅឲ្យប៉ុន្តែចាយដនឃើញកូនធ្វើដែរតែគេភ្លេចឧទ្ទិសអត់បានអាដែលញោមអញ្ចឹងត្រូវចាំថាបនក្តីទានក្តីនឹងយើងធ្វើនឹងយើងត្រូវឧទ្ទិសចំពោះពេលថាឧទ្ទិសបានន័យថាចំពោះចំពោះនរណាចំពោះមេត្តាចំពោះបីតាចំពោះសាច់ញាតិចំពោះបងប្អូនយើងនឹងឯងយើងស្គាល់យើងដឹងហើយកំពឹងលោកអាចារ្យកំចាំទៅលោកចឹងមកគឺយើងដឹងខ្លួនឯងដើម្បីសម្រេចផលដល់អ្នកស្លាប់បានតក្កណានុពទានលុះត្រាតាតែប្រកបដោយអង្គ3គេណាអង្គ3ហ្នឹងបើមានសម្ដែងក្នុងតក្កណានុពទានហ្នឹងគឺមានសម្ដែងថាទី1អត្តណោអនមោទនេអ្នកសាច់ញាតិយើងញាតិយើងហ្នឹងដែលស្លាប់ទៅហើយបានអនមោទនាត្រេកអរផងទី2ទេយកាហ្នឹងឧទ្ទិសសេអ្នកបានន័យថាម្ចាស់បុណ្យហ្នឹងគឺជាអ្នកឧទ្ទិសហើយឧទ្ទិសហ្នឹងនៅក្នុង3ដកលេខ52កម្ពីខុទ្ទកនិកាយក៏មានសម្ដែងឯទាំងវោញាតិណាងហោតុសុកតាហោតុញាតយោទាននេះចូលមានដល់ញាតិទាំងឡាយសូមញាតិទាំងឡាយចូលជាអ្នកដល់នៅសេចក្តីសុខចុះប៉ុន្តែបើឧទ្ទិសឲ្យតទៀនដូចបាយយ៉ាងយើងហូបមកពេលសហៃហេវ៉ាដែលបើឧទ្ទិសថាឯទាំងវោញាតិណាងហោតុឯទាំងវោបញ្ញាងហោតុយ៉ាងបញ្ញាងញាតិណាងហោតុសុកតាហោតុញាតិយោរីផលបុណ្យនេះរីផលទាននេះចូលសម្រេចដល់ញាតិទាំងឡាយសូមញាតិទាំងឡាយចូលជាអ្នកដល់នៅសេចក្តីសុខចុះឧទ្ទិសទាំងទានផងទាំងបុណ្យផងអាហ្នឹងទៅវាល្អទៅវាប្របីទៅវាត្រឹមត្រូវយល់ទេញាតិញោមពុទ្ធបរិស័ទបើឧទ្ទិសទៅទានដូចបាយយើងហូបមកពេលព្រឹកហ្នឹងថ្ងៃត្រង់ត្រូវហូបមួយសាទៀតល្ងាចត្រូវហូបមួយសាទៀតហើយចុះបើយើងឧទ្ទិសទាំងបុណ្យបើញាតិយើងបានទទួលបុណ្យគាត់មិននៅវល់វល់ក្នុងមនុស្សនេះទៀតទេណាទៅឋានសួគ៌ឬក៏មកមនុស្សមកអីចេះមកអាហ្នឹងវាអញ្ចឹងណាប៉ុន្តែគ្រាន់តែយើងមិនដឹងថាគាត់បានមកហើយមិនបានព្រោះអត់ដឹងដូចគ្នាហើយចំណុចទី3តក្ខិណីសម្បទាដល់ព្រមដោយតក្ខិណីបុគ្គលចង់និយាយថាអ្នកមានសិលនៅក្នុងតក្ខិណាវិសុទ្ធិអង្គទី4មានសម្ដែងបញ្ជាក់ថាតក្ខិណាទានបរិសុទ្ធទាំងអ្នកឲ្យបរិសុទ្ធទាំងអ្នកទទួលចង់និយាយថាប្រសងក៏មានសិលយើងម្ចាស់បុណ្យក៏មានសិលដូចគ្នាអញ្ចឹងបានកម្មវិធីបុណ្យមួយមួយគេតែងតែលោកអាចារ្យប្រកាសឲ្យម្ចាស់បុណ្យមកសមាទានសិលហ្នឹងគោលបំណងអីដើម្បីឲ្យជាប់សិលហើយយើងឧទ្ទិសជូនទៅដល់ញាតិយើងវាសម្រេចរស់រាន់លឿនដោយអំណាចនៃគុណសិលដោយអំណាចអ្នកមានសិលហើយចុះបើយើងនិយាយថាចេះឃើញថាហើយចុះបើសុំសិលឲ្យម៉េចបើខ្ញុំកណាអត់បានហងបើផឹករងថ្ងៃអានេះគេចង់និយាយថាបើអនិតសាច់ញាតិយើង
តមតែមួយយប់ហើយមួយថ្ងៃហ្នឹងទៅអាថ្ងៃហ្នឹងតមមួយថ្ងៃមកហើយមួយយប់ហ្នឹងហាមបន្តិចទៅហើយស្អែកមកព្រឹកថ្ងៃត្រង់ទៅរួចពីហ្នឹងរើរោងទៅយើងទួទៀតទៅសល់ជើងសល់កញ្ចក់ហ្នឹងជាដាក់ទៅផឹកឲ្យងាប់នៅហ្នឹងហើយមិនលោកមកទេទៀតមកអាហ្នឹងវាអញ្ចឹងតាលោកតមន់មកអើអើហើយដល់យើងលេងអាថ្ងៃបន់មិនអាត្មាមិនចង់និយាយទេប៉ុន្តែធ្វើអីធ្វើទៅប៉ុន្តែគិតថាអើបើថាផឹកពាក់កដាលនៅពាក់កដាលណាអាពាក់កដាលនៅហ្នឹងនៅចាំប្រគេននៅចាំវេទៅអាពាក់កដាលផឹកវាយវងឲ្យវាយវងទៅហើយឯងលេងទទួលភ្ញៀវថ្ងៃបន់លេងចេញមកសេះអាបអាមសេអីណាណាអាបេសេហើយអាទឹកក្រូចបាកាអីមិនទទួលភ្ញៀវចេញមកសិតតាស្អីអាណាស្រាប៊ីកំប៉ុងអីណាវាអត់ស្មើភាពគ្នាបើអំណាចតាយើងដាក់អញ្ចឹងអីអាចារ្យក៏មួយដែរទៅលោកមួយអង្គ6អង្គមួយអង្គមួយមួយអង្គមួយដែរទៅហើយដាក់កែវដាក់តកឲ្យលោកដែរទៅអីយាយជីអីម្នាក់មួយដែរទៅកំពុងលោកអីឲ្យមួយដែរទៅម្នាក់មកកំប៉ុងម្នាក់មកកំប៉ុងមកកំពុងឲ្យសិលបាណាតិបាតាវិរមនិវសក្ខាបតិងសមវចឹងដែរនឹងដឹងល្អមើលមិនឯងញោមយឺអញ្ចឹងហើយបើនិយាយជីអូកាសៈមយ៉ាងបន្តេសុងសុងអញ្ចឹងយកឲ្យសមមុខនិយាយជីនេះហ្នឹងឯងរេអើយបានឈប់ទេហត់បានតន់ចប់ឲ្យភ្ញៀវមកហូបរហូតហ្នឹងអើយហត់តាំងពោះដាក់ខ្សែក្រវ៉ាត់រឹតតាំងពេកតាំងពោះដល់ប៉ុណ្ណេះលោកហ៊ីយបោដាក់ខ្សែធំក្លិនខ្ទឹមលីងបបហ្នឹងហ៊ីបោមុំអញ្ចឹងគឺសំខាន់សុំឲ្យជាប់សិលថាមួយយប់មួយថ្ងៃហ្នឹងទៅបានហើយណាអនុមោទនីបញ្ញាប់ទៅមួយរោងទៀតញោមទេមួយថ្ងៃពីរហ្នឹងមិនរស់ទេដល់មួយថ្ងៃ3អីនោះលើប៉ុណ្ណេះយកសំរុំតាមពេលវេលាហើយសុំអើយបាច់តិចទៀតទេប៉ុណ្្នឹងបានណានៅម៉ោងមើលម៉ោង7:06អូម៉ោង5:54ណាលើប៉ុណ្ណេះចុះហើយសំរុំតាមពេលវេលាលើលុះខ្វះខាតអីក៏សុំអធិស្ស្រ័យចុះកន្លែងណាល្អក៏យកកន្លែងណាក្រក់កបោះចោលចុះហើយសុំទោសដល់អាប៉ិដែលសរសេរជេរអាត្មាថាឲ្យអាត្មាផងណាអាត្មាជេរពូឯងណាអាត្មាសុំទោសផងដែលជេរថាអាប៉ិកញ្ចាស់នោះណាសុំទោសផងហ្នឹងហើយកុំប្រកែកុំប្រកាន់អីហើយសុំជូនបុណ្យកុសលញាតិញោមទាំងអស់គ្នាបានសុខចម្រើនអាយុវែងទាំងអស់គ្នាអនុមោទនាធម៌ទេសនាចប់ត្រឹមលោកខ្ជិលទេសប៉ុណ្ណេះឯងអេវ៉ាំងបាន50នាទីដែរតើទេហត់ពេកនេះញោមចាស់ប្រាថ្នាចង់ឡាបុព្វកាជាតាមហោជាតតែនាងផងគឺកំពត
Thank you.